สุดได้เนี่ยอ๋อเนี่ยมองไงนี่มา make up แบบสไตล์ថ្មីម្ដង let's go Okay Let me tell you the story តបងខ្ញុំនឹងពាក់ឡេនអ្នកនរគ្នាខ្ញុំជឿរើសឡេនពណ៌រៀងប្រាក់អញ្ចឹងណាដើម្បីមើលទៅឃើញភ្នែកខ្ញុំរៀងកាចហើយបន្ទាប់មកខ្ញុំនឹងប្រើជាមួយនឹង cushion របស់ Giovanni អានេះបើកប្រអប់ថ្មីប្រអប់ទី3របស់ខ្ញុំហើយសម្រាប់អ្នកគេគាត់ចង់បានខ្ញុំដាក់ page គាត់នៅខាងលើអ្នកនរគ្នាអញ្ចឹង cushion នេះជាប្រភេទ cushion ដែលអ្នកនរគ្នាអាចលាបបានរាល់ថ្ងៃមិនថាចូលកម្មវិធីក៏បានដែរដោយសារតែវាបិទបាំងស្នាមបានច្រើនមែនតើដូចអ្នកគ្នាបានឃើញស្លក់ក៏បាត់ច្រើនដែរអញ្ចឹងប្រភេទស្បែកមុខអីក៏អាចប្រើបានដែរណាដូចអ្នកគ្នាបានឃើញតប់ចូលមុខលឿនមែនតើហើយសំខាន់គឺធ្វើឲ្យមុខយើងលងទៀត yes បន្ទាប់មកខ្ញុំនឹងប្រើ concealer ខ្ញុំប្រើជាមួយនឹង Missha Glow concealer នេះអ្នកនរគ្នាគូដូចខ្ញុំអញ្ចឹងមកណាដើម្បីឲ្យមុខយើងមើលទៅ lift បានន័យថាមើលទៅលើកជាងមុនហើយវាបិទបាំងស្នាមបានច្រើនបន្ទាប់មកខ្ញុំប្រើជាមួយនឹងម្សៅផាត់ម្សៅផាត់នេះគឺខ្ញុំយកជក់មកដាក់ពេញមុខដើម្បីឲ្យម្សៅយើងជាប់បានយូរជំហានបន្ទាប់យើងចូលដល់ contour និយាយទៅ contour ថ្ងៃនេះគឺខ្ញុំដាក់រៀងដិតហ្មងណាអ្នកនរគ្នានិយាយទៅខ្ញុំព្យាយាម focus ទៅលើថ្គាមខ្ញុំហើយជាមួយនឹងថ្ពាល់ខ្ញុំឲ្យឃើញរៀងកម្ៅដើម្បីឲ្យមើលទៅមុខយើងរៀង define ហើយយើង contour ចំពោះយើងដូចរាល់ដងហើយក្រោមភ្នែកហើយបន្ទាប់មកខ្ញុំចង់បានចាមបាសដូចសុកគេអ្នកនរគ្នាប៉ុន្តែខ្ញុំអត់សូវចូលចិត្តទេអញ្ចឹងថ្ងៃនេះខ្ញុំក៏សាកធ្វើទៅខ្ញុំប្រើ brow gel របស់ Anastasia ហើយខ្ញុំព្យាយាមសិនចាមខ្ញុំឲ្យវាបាសអញ្ចឹងណា so yeah not that bad ហ្នឹងហើយបន្ទាប់មកខ្ញុំប្រើជាមួយនឹងខ្មៅដៃគូចាមហើយចាមខ្ញុំថ្ងៃនេះគឺខ្ញុំគូវារៀងកោងបាសឡើងលឿនតិចប៉ុន្តែរៀងចាមខ្ញុំវាត្រង់អីអញ្ចឹងសេរីវារៀងប្រហែលបន្តិចអញ្ចឹងបើអ្នកនរគ្នាមានចាមកោងស្រាប់គឺស្រួលទេសម្រាប់គោលវិញគឺយើងគូសរសៃដោយរាល់ដងនិយាយទៅចាំខ្ញុំគូឲ្យមើលទៅឃើញមុខឡើងកាចហ្មងអ្នកគ្នាហើយសម្រាប់ eyeshadow គឺខ្ញុំប្រើពណ៌របៀបរៀងប្រផេះហ្នឹងអ្នកគ្នាដាក់ពេញតបកភ្នែកមកអ្នកគ្នានិយាយទៅនេះអត់អីដោយសារតែរោមភ្នែកយើងក្រាស់អញ្ចឹងទៅយើងផាត់វារៀងខូងតិចក៏អត់អីដែរបន្ទាប់មកគឺខ្ញុំនឹងប្រើជាមួយនឹង glitter នេះបែកប្រាក់និយាយទៅឡើងឆ្វាចហ្មងស្អាតខ្លាំងមែនតើហ្មងអ្នកនរគ្នាអានេះជាប្រភេទ glitter ផ្លាតណាដែលត្រូវភ្លើងឲ្យផ្លាតចាំងអញ្ចឹងហ្មង step បន្ទាប់គឺយើងនឹងគូ eyeliner ដែលខ្ញុំនឹងគូកតុយវាឡើងមកបន្តិចសិនណាអ្នកនរគ្នាហើយបន្ទាប់មកបានយើងគូ eyeliner ខាងក្រោមសំខាន់ជាងគេរាល់ដងគឺខ្ញុំមិនដែរគូ eyeliner ខាងក្រោមទេដោយសារថ្ងៃនេះចង់កាចគឺអ្នកនរគ្នាអាចគូបានដូចខ្ញុំអូសមកដល់ក្រោយអញ្ចឹងមកហើយបន្ទាប់មកខ្ញុំនឹងយកពណ៌ប្រផេះកម្ៅហ្នឹងមកញីនៅខាងក្រោមហ្នឹងដើម្បីចេញស្មៅហើយបន្ទាប់មកយើងចូលដល់បិទរោមភ្នែកអ្នកនរគ្នាដាក់អាក្រាស់មកដើម្បីឃើញភ្នែកយើងឡើងឆ្វាចហើយកាចអញ្ចឹងណាហើយបន្ទាប់មកយើងសេរីស្រង់ eyeliner របស់យើងតិចតួចទៅឲ្យត្រូវជាមួយនឹងរោមភ្នែករបស់យើងទៅភ្នែករបស់យើងគឺហើយហើយអ្នកនរគ្នាអាចបន្ថែមស្មៅពណ៌រៀងសូកូឡានៅខាងក្រោមភ្នែកតិចក៏បានដែរដើម្បីមើលទៅកុំឲ្យវាសពេកអញ្ចឹងណាបន្ទាប់មកយើងមកប្រើជាមួយនឹង color ថ្ពាល់ខ្ញុំប្រើរបស់ Peripera អានេះរបៀបទឹកក្រូចបែក brown ណាអ្នកនរគ្នាអត់សូវចេញពណ៌ឯដោយសារតែថ្ងៃហ្នឹង make up យើងកាចយើងអញ្ចឹងខ្ញុំអត់ចង់ឲ្យថ្ពាល់យើងរបៀបខ្ជិះខ្ជូតទេហើយសម្រាប់ highlight ខ្ញុំនឹងប្រើជាមួយនឹង Dior នេះដាក់វានៅចុងច្រមុះមកខ្ទង់ច្រមុះយើងដើម្បីឲ្យច្រមុះយើងស្រួចហើយបន្ទាប់មកនៅបបោមាត់របស់យើងហើយជាមួយនឹងខមចោមថ្ពាល់នេះនឹងដាក់ឲ្យប្លីងមកអ្នកនរគ្នាហើយបន្ទាប់មកយើងចូលដល់ក្រែមខ្ញុំចង់បានពណ៌រៀងស្លេកnude like this but អ្នកនរគ្នាដូចអ្នកនរគ្នាមកឃើញខ្ញុំលាបហើយខ្ញុំអត់ស្រឡាញ់សោះហ្មងខ្ញុំនិយាយមែនខ្ញុំគ្រាន់តែមើលហើយខ្ញុំឡើងnot my style អញ្ចឹងខ្ញុំនឹងបន្ថែមជាមួយនឹងក្រែម Espor នេះពណ៌នេះបែករៀង brown ណាអ្នកនរគ្នាបែករៀងពណ៌ថ្នោតអញ្ចឹងលាបទៅក៏មានអារម្មណ៍ថារៀងកាចដែរ texture cream នេះគឺអាឡងយើងលាបពី3ជាន់ហើយយើងញីវាចូលមាត់អស់ហើយ make up របស់យើងគឺហើយហើយអ្នកនរគ្នា apply god yes bye bye Okay Let me tell you the story